ីតាំងលួចលាក់បើកលេងបៀអាប៉ោងមួយកន្លែងបង្កប់ក្នុងការ៉ាស់លក់ឡានសូមអាជ្ញាធរខណ្ឌដូនពេញចាត់មន្ត្រីជំនាញចុះពិនិត្យបង្ក្រាបផង PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធមមុខទំនាក់ទំនង0983345631ទីតាំងលួចលាក់បើកលបែងបៀអាប៉ោងមួយកន្លែងបង្កប់ក្នុងការ៉ាស់លក់ឡានសូមអាជ្ញាធរខណ្ឌដូនពេញចាត់មន្ត្រីជំនាញចុះពិនិត្យបង្ក្រាបផងផ្សាយចេញថ្ងៃទី18ខែមីនាឆ្នាំ2023ទីតាំងលួចលាក់បើកលេងបៀអាប៉ោងដល់ធំមួយកន្លែងបង្កប់ក្នុងការ៉ាស់លក់ឡានមួយកន្លែងក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញកំពុងបើកលេងលបែងស៊ីសងសូមអាជ្ញាធរពាក់ព័ន្ធក្នុងខណ្ឌដូនពេញជួយចាត់មន្ត្រីជំនាញចុះពិនិត្យនិងបង្ក្រាបផងតាមសេចក្តីរាយការណ៍ពីបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានប្រាប់អង្គភាពធានអមយើងឲ្យដឹងថាទីតាំងលបែងស៊ីសងលបែងបៀអាប៉ោងមួយកន្លែងបង្កប់ក្នុងការ៉ាស់លក់ឡានកំពុងដំណើរការជារៀងរាល់ថ្ងៃបែជាមិនរំខានទៅដល់សមត្ថកិច្ចពាក់ព័ន្ធក្នុងខណ្ឌដូនពេញក្រុងភ្នំពេញទៅវិញព្រោះទីតាំងមួយកន្លែងនេះបើកលេងជារៀងរាល់ថ្ងៃតែម្ដងពលរដ្ឋក្នុងមូលដ្ឋានសំណូមពរលោកទៀងច័ន្ទសាអធិការខណ្ឌដូនពេញជួយចាត់មន្ត្រីជំនាញប៉ុស្តិ៍ចុះពិនិត្យនិងធ្វើការបង្ក្រាបផងដើម្បីចូលរួមបញ្ជាអំពើចោរកម្មផ្សេងៗនៅក្នុងមូលដ្ឋានដូចជាចោរលួចចោរឆក់ចោរប្លន់គាត់ផ្ទះពលរដ្ឋនិងហិង្សាក្នុងគ្រួសារជាដើមសង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធក្នុងខណ្ឌដូនពេញនឹងយកចិត្តទុកដាក់ក្នុងការរក្សាសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនពលរដ្ឋសង្ឃឹមថាលោកជាខេមាអភិបាលខណ្ឌដូនពេញនឹងពង្រឹងសមត្ថភាពគណៈបញ្ជាការឯកភាពរបស់ខ្លួនដើម្បីទប់ស្កាត់រាល់បទល្មើសលបែងស៊ីសងខុសច្បាប់នៅក្នុងមូលដ្ឋានអង្គភាពព័ត៌មានធីនអមព័ត៌មានពិតគ្រប់ទីកន្លែងរងចាំការបំភ្លឺរាល់ម៉ោងធ្វើការរដ្ឋបាលWhiteCam អ៊ីនធឺណិតជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទ